សួស្តីលោកស្រីអ្នកនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុនីព្រឹកថ្ងៃទី 31 ខែមករាឆ្នាំ 2016នេះដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកង 105.5 105ពីរចិត្តប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ាត់ 8 ខែជុនអតិភិបឈ្មោះមេឃុំរបស់គណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិលោកហូវាន់ចង់ហៅលោកទៀបបាញ់បំភ្លឺរឿងអ្នកវាយតំណាងរាស្ត្របានស្កាយមួយលោកសខេងវិញគឺបញ្ជាឲ្យរកមេខ្លោងបាត់ល្មើសនេសាទប្រព័ន្ធចុះបញ្ជីជនជំនាញនឹងផ្ដល់បានបើកបរត្រូវដាក់ឲ្យប្រើប្រាស់ចាប់ពីថ្ងៃនេះតទៅចំណែកឯចំណងជើងព័ត៌មានអន្តរជាតិម៉ាឡេស៊ីបារម្ភខ្លាចក្រុមរ៉ូហីងយ៉ាត្រូវក្រុមរដ្ឋអ៊ីស
ពតដមីនរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ពតដមីនជាតិ លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានឹងអញ្ជើញចូលរួមកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃអង្គារទី31ខែមករានេះជាកិច្ចប្រជុំរៀបចំឡើងដើម្បីពិភាក្សាអំពីការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងប្រការ48ថ្មីៗប្រការ48ថ្មីៗនេះគឺចែងអំពីការងាររបស់ប្រធានក្រុមមតិភេតិចនិងភិជ្ជរានៅក្នុងរដ្ឋសភាប្រធានក្រុមមតិភេតិចនៅក្នុងរដ្ឋសភាគឺលោកកឹមសខានិងមតិភិជ្ជរានគឺលោកសខេង កិច្ចប្រជុំពិភាក្សាដើម្បីរំលាយដំណែងប្រធានក្រុមមតិភេតិចនិងភិជ្ជរានេះត្រូវបានកំណត់នៅក្នុងកិច្ចប្រជុំពិនិត្យសំណើសុំធ្វើវិសោធនកម្មប្រការ48ថ្មីៗរបស់តំណាងរាជគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី23ខែមករាការឈានដល់មានការរៀបចំកិច្ចប្រជុំដើម្បីរំលាយដំណែងនេះចោលដោយសារលោកហ៊ុនសែនបានចាត់ប្រកាន់គណៈបកសង្គ្រោះជាតិថាបានប្រើប្រាស់បទបញ្ជាផ្ទៃក្នុងប្រការ48ថ្មីៗនេះដើម្បីប៉ុនប៉ងចរចាដោះលែងអ្នក ទោះដែលបំពេញដល់អំណាចតុលាការលោកស្រីនាងកញ្ញាខណៈដែលរដ្ឋសភាបើកិច្ចប្រជុំពេញអង្គដើម្បីពិភាក្សាធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រការ48ថ្មីៗនេះលោកសុនឆៃដែលជាអភិបាលក្រមសមាជិកសភាគណៈបកសង្គ្រោះជាតិក៏នឹងធ្វើសន្និសីទសារព័ត៌មានស្ដីពីគោលជំហររបស់អ្នកតំណាងរាជគណៈបកសង្គ្រោះជាតិលើការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រការ48និងសកម្មភាពរបស់ក្រមសមាជិកសភាគណៈបកសង្គ្រ
ព័ត៌មានពិតឥតលំអៀងវិទ្យុ VAYO FM ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះស្របជាមួយគ្នានេះគឺមានគណៈបកនយោបាយភិជាច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាខ្លួននឹងបញ្ចប់ការរៀបចំបេក្ខជនមេឃុំនៅចុងខែមករានេះគណៈដែលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជនមេឃុំបានចំនួន 95% គណៈបកធំធំទាំងពីរអះអាងស្រដៀងគ្នាថាយុវជននិងស្ត្រីជាគោលការណ៍អតិភិបរបស់បកដើម្បីខ្លាចជាមេឃុំលោកស្រីនិងកញ្ញានឹងបានជ្រាបព័ត៌មាននេះលម្អិតនៅក្នុងនីតិហេតុការសំខាន់នេះពេលបន្តិចទៀតដែលរៀបចំជូនដោយគុណសម្បូរបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ VAYO FM រឿងដាច់ឡែកមួយទៀតអង្គរៈលោកហ៊ុនសែន3នាក់ដែលបានវាតំណាងរាជគណៈបកសង្គ្រោះជាតិស្ទើរស្លាប់ត្រូវបានដំឡើងឋានៈសំទោសត្រូវបានដំឡើងឋានន្តរស័ក្តិទៅជាឧត្តមសេនីយ៍ក្រោយពួកគេចេញពីគុកទាំងកំពុងជាប់ពីរត់នៅឡើយដោយមានមន្ទិលទៅលោកហូវាន់ស្នើទៅគណៈបកសង្គ្រោះជាតិឲ្យពិភាក្សាហៅលោកទៀបបាញ់មកសួរពីករណីនេះនៅរដ្ឋសភាសូមស្ដាប់ខិតសុធីលោកហូវាន់ប្រធានគណៈកម្មការអង្កេតបោះសម្អាតនិងប្រឆាំងអំពើពុករលួយនៃរដ្ឋសភាបានថ្លែងប្រាប់វិទ្យុវិយោនៅព្រឹកថ្ងៃទី30មករានេះថាលោកពិតជាមានការសង្ស័យពីភាពមិនប្រក្រតីនៃការដំឡើងឋានន្តរស័ក្តិដល់ក្រុមអង្គរៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែន3នាក់ដែលបានវាយតំណាងរាស្ត្រស្ទើរស្លាប់បន្ទាប់ពីពួកគេចេញពីគុកភ្លាមៗទាំងទោសកំពុងព្យួរនៅឡើយ
លោកហូវាន់បានថ្លែងថាលោកនឹងស្នើឲ្យពិភាក្សាអំពីការកោះហៅរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ឲ្យទៅបំភ្លឺនៅរដ្ឋសភាពីករណីនេះតែការសម្រេចហៅឬមិនហៅឬយ៉ាងណានោះគឺអាស្រ័យលើអង្គប្រជុំនៃគណៈបកសង្គ្រោះជាតិជាអ្នកសម្រេច លោកហូវាន់ថាលោកចង់ដឹងពីនីតិវិធីនៃការដំឡើងនេះព្រោះអ្នកទាំងបីរូបនោះត្រូវបានផ្ដន់ទាទោសចំពោះការវាយដំណាងរាសហើយករណីនេះនៅមិនទាន់បានបញ្ចប់នៅឡើយទេនេះជាអ្វីដែលសាធារណជនមានការសង្ស័យ អ្នកដែលនៅជួរក្នុងតោកយួរអញ្ចឹងតើអាចនឹងដំឡើងឋានៈទៅទៀតណាអានឹងក៏យើងពិនិត្យជាដំណាងរាសកាលណាមានឃើញភាពមិនប្រក្រតីក្នុងឋានៈជាអ្នកត្រួតពិនិត្យការអនុវត្តរបស់រដ្ឋាភិបាលយើងអាចអញ្ជើញរដ្ឋមន្ត្រីទទួលការពិភាក្សាមកសាកសួរមកបំភ្លឺតែខាងជើង រដ្ឋមន្ត្រីមកសួរឬមិនមកនេះសម្រាប់ឬអង្គប្រជុំរបស់គណៈអភិបាលឬគណៈអចិន្ត្រៃយ៍របស់បកបំណងហៅរដ្ឋមន្ត្រីក្រសួងការពារជាតិតាក់ទងនឹងបញ្ហានេះគឺជាគំនិតផ្ដួចផ្ដើមដោយផ្ទាល់របស់លោកហូវាន់ក្នុងនាមតំណាងរាស្ត្រដែលមានមន្ទិលលើការអនុវត្តការងាររបស់រដ្ឋាភិបាល លោកថានៅពេលមានការដំឡើងតំណែងដោយមិនប្រក្រតីនោះវានឹងធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងសន្តិសុខជាតិ ហើយតំណាងរាស្ត្រមានសិទ្ធសួររដ្ឋមន្ត្រីដើម្បីបញ្ជាក់អំពីករណីនេះឲ្យបានច្បាស់ឆ្លើយតបនឹងបញ្ហានេះវត្ថុវាយោមិនអាចតាក់ទងសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបានយ៉ាងណានៅឡើយទេសូមបញ្ជាក់ថាក្រុមអង្គរៈរបស់លោកហ៊ុនសែនបីរូបគឺលោកសុតវណ្ណីលោកម៉ៅហឿននិងលោកចៃសរិទ្ធត្រូវបានដំឡើងឋានន្តរៈសាកកាលពីប្រមាណសប្តាហ៍មុនបន្ទាប់ពីពួកគេចេញពីពន្ធនាគារព្រៃស អ្នកទាំងបីនេះបានវាយតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិពីររូបគឺលោកញយចម្រើននិងលោកគង់សុភានៅមុខវិមានរដ្ឋសភាកាលពីខែតុលាឆ្នាំ2015ហើយត្រូវបានតុលាការកាត់ឲ្យជាប់ទោសបួនឆ្នាំពីបទប្រព្រឹត្តអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសតែអនុវត្តទោសនៅក្នុងពន្ធនាគារត្រឹមតែ12ខែប៉ុណ្ណោះចំណែកទោសដែលនៅសល់ត្រូវព្យួរ ប៉ុន្តែគណៈទូកំពុងព្យួរដែលមានន័យថាអ្នកទាំងនោះនៅជាពិរុទ្ធជនបែរជាត្រូវបានដំឡើងឋានន្តរៈសក្តិពីវរៈសេនីទៅជាឧត្តមសេនីបែបនេះទៅវិញមជ្ឈដ្ឋាននានាសម្ដែងការហួសចិត្តនិងសង្ស័យថាការដំឡើងឋានន្តរៈសក្តិនេះអាចដោយសារតែគុណសម្បត្តិអ្នកទាំងបីបានវាយដំណាងរាសគណៈបកប្រឆាំងឬយ៉ាងណា បន្ទាប់ពីអង្គការសង្គមស៊ីវិលចំនួន48បានចេញសេចក្តីថ្លែងការណ៍រួមគ្នាឲ្យសាលាឧទ្ធរណ៍បដិសេធផ្ដន់ទោសសកម្មជនបរិស្ថាន3រូបដោយចោទតុលាការខេត្តកោះកុងថាភស្តុតាងដាក់បន្ទុកមិនត្រឹមត្រូវមន្ត្រីអ្នកនាំពាក្យក្រសួងយុតិធម៌បានប្រាប់ដល់អង្គការសង្គមស៊ីវិលទាំងនោះត្រូវមានភស្តុតាងជាក់លាក់មុននឹងចាត់ប្រកាន់សូមស្ដាប់សេចក្តីរាយការណ៍របស់គឹមចិនចៅ លោកកឹមសន្តិភាពមន្ត្រីអ្នកនាំពាក្យក្រសួងយុតិធម៌បានប្រាប់ទៅអង្គការសង្គមស៊ីវិលទាំងនោះឲ្យប្រយ័ត្នប្រយែងចំពោះការធ្វើអត្ថាធិប្បាយរបស់ខ្លួនដោយត្រូវមើលច្បាប់និងត្រូវមានសេចក្តីកម្មជាមុនសិននាយកាឆ្លើយតបនឹងសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលចំនួន48ដែលបានអំពាវនាវដល់សាលាធិបតីនៃសាស្ត្រផ្ដន់ទោសសកម្មជនបរិស្ថាន3រូបរបស់អង្គការមេដាធម្មជាតិ សេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលទាំង48បានមានកម្រាស់6ទំព័របានអំពាវនាវឲ្យសាលាធិបតីបដិសេធការផ្តន្ទាទោសសកម្មជនបរិស្ថាន3រូបរួមមានលោកសានម៉ាឡាលោកត្រីសុវិគាលោកសឹមសំណាងដោយពួកគេយល់ថាសេចក្តីសម្រេចរបស់សាលាដំបងខេត្តកោះកុងពុំមានភាពត្រឹមត្រូវ តែយ៉ាងណាលោកកឹមសន្តិភាពបានប្រាប់វិទ្យុវិយោថាប្រសិនបើអង្គការសង្គមស៊ីវិលទាំងនោះរកឃើញនៅកំហុសអ្វីមួយរបស់ចៅក្រមឬព្រះរាជអាជ្ញា គួរតែផ្ដល់សក្តិកម្មទៅការឧត្តមប្រឹក្សានៃអង្គចៅក្រមជៀសវាងការចាប់ប្រកាន់ដោយគ្មានភស្តុតាងក៏មិនគូណាធ្វើការចោទដោយគ្មានសក្តិកម្មអីយ៉ាងទេចាំមើលថាខ្ញុំមិនទាន់និយាយថាគាត់មានបញ្ហាទេគាត់ថាខ្ញុំសុំស្នើសុំថារកការខមមិនមួយគោអធិប្បាយជាសាធារណៈនឹងបូកសង្ការចាប់ប្រកាន់ចេញចូលនឹងគឺថាគាត់ត្រូវតែមានអ្វីដើម្បីការពារខ្លួនក៏លោ មន្ត្រីក្រសួងយុតិធម៌រូបនេះបញ្ជាក់ថាប្រសិនបើការលើកឡើងដែលចោទប្រកាន់ទៅលើតុលាការខេត្តកោះកុងនេះមិនមានភស្តុតាងត្រឹមត្រូវពួកគេអាចនឹងត្រូវប្រឈមមុខតាមផ្លូវច្បាប់ជាមួយតុលាការសូមជម្រាបថាការចេញផ្សាយសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលនេះ
បន្តធាក់ចុះទៀតសូមស្ដាប់អឿនភីរ៉ាអ្នកនាំពាក្យអគ្គសនការនគរបាលជាតិលោកគៀតចន្ទរិទ្ធបានដកស្រង់ប្រសាសន៍លោកសុខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃនៅក្នុងកិច្ចប្រជុំមួយកាលពីពេលថ្មីៗនេះដែរថាបន្ទាប់ពីសើបអង្កេតស្រាវជ្រាវតាមឃាត់ខ្លួនមេខ្លោងមេឈ្មួញកានប្រជាពលរដ្ឋប្រព្រឹត្តបទល្មើសនេសាទបានហើយត្រូវចាប់ខ្លួនចាប់វិធានការអនុវត្តច្បាប់ដោយគ្មានការលើកលែងបញ្ជូនទៅតុលាការដាក់ពន្ធ
ប្រជាជនខ្មែរនៅក្រៅប្រទេសបានធ្វើឡើងប្រឈមការលំបាកច្រើនប៉ុន្តែទន្ទឹមនឹងនោះគឺមានជនល្មើសជាច្រើនបានឃាត់ខ្លួនបញ្ជូនទៅតុលាការនិងមួយចំនួនត្រូវបាននាំខ្លួនធ្វើការណែនាំហើយបើមិនរៀងចាគឺត្រូវចាត់វិធានការអនុវត្តច្បាប់ចាប់បញ្ជូនទៅតុលាការផងដែរ បតាមរបាយការណ៍បង្ក្រាបរយៈពេលជាង1ខែគិតពីចុងឆ្នាំ2006រហូតដល់ថ្ងៃទី26ខែមករាឆ្នាំ2017កងកម្លាំងអនុវត្តច្បាប់បង្ក្រាបបទល្មើសនេសាទបានប្រមាណ336ករណីក្នុងនោះកងកម្លាំងបានបំផ្លាញចោលនិងរះសាទុកភស្តុតាងបាន336ករណីនិងឃាត់ខ្លួនជនល្មើសសាមសិបប្រាំពីររូបស្មើនឹង7ករណីនិងពីនៃអន្តរការបាន5ករណី គុំបញ្ជាថាតាមលទ្ធផលនៃក្រោយកិច្ចប្រជុំនោះដែរគណៈកម្មការបង្ក្រាបបទល្មើសជលផលនិងនេសាទបានសង្កេតឃើញថាជាទូទៅខេត្តនៅជុំវិញបឹងទន្លេសាបគឺមានបទល្មើសនេសាទបានកើតឡើងមានជាហូរហែប៉ុន្តែក្រោយពេលបង្ក្រាបមានខេត្តចំនួន2គឺខេត្តកំពង់ឆ្នាំងនិងខេត្តកំពង់ធំមានបទល្មើសនេសាទប្រឈមខ្លាំងជាងគេ กระทรวงสาธารณการดำเนินการประปอนสไวประวัติการจ่อบัญชียื่นจุ่มนี้ตรวจพิจารณาและคณะปัจจัยเกษตรยื่นจุ่มนี้นั่งประดอลบันบักบอยื่นยนต์จับปีไงตีสามสับไข่เมกะราชนำปีปอนดับปรำปีนี้ต่อเติมลูกรัฐมนตรีสุนจันทร์ทอลบันบัญชีทากาเรียบจอมประปอนนี้ล้างคือดำใบชลายตอบหนึ่งเพียบลุ่มบะระบอบประชีพรวดได้การเมียนกันลองหมกสมศักดิ์ศรีริการะบอบกิมจันจัง กระทรวงสาธารณการดักจิงจูนในเปลือกไงตีสามสับไข่มะกรานี้บ้านสมโพธบ้านไอปราปราชิพลการในประปวนสวัยประวัติกรรมเจ้าบัญชียินจุ่มนี้ตรวจเป็นนัดและคณะปัจจัยเกษตรยินจุ่มนี้นั่งประดอลบ้านบักบอยินจุนการสมโพธได้ปราปราชนี้ขนองโกลมนองดำใบสำรวจดอลกาเจ้าบัญชียินจุ่มนี้ตรวจเป็นนัดและคณะปัจจัยเกษตรยินจุ่มนี้เจ้าชั่วประลองเยือกบ้านบักบอ នឹងផ្ដល់បានបកបោតាមរយៈការធ្វើទំនើបកម្មប្រព័ន្ធចុះបញ្ជីដោយកាត់បន្ថយនីតិវិធីរដ្ឋបាលផ្ដល់សេវាងាយស្រួលនិងឆាប់រហ័សព្រមទាំងលុបបំបាត់ការចំណាយក្រៅផ្លូវការប្រកបដោយប្រសិទ្ធភាពតម្លាភាពការជឿជាក់និងទំនុកចិត្តជូនប្រជាពលរដ្ឋដែលកន្លងមកធ្លាប់មានបញ្ហានានាពាក់ព័ន្ធនឹងនីតិវិធីទាំងនេះថ្លែងក្នុងពិធីសម្ពោធដែលធ្វើឡើងនៅសណ្ឋាគារអង្គទាកងទីណងតាលលោកស៊ុនចន្ទថុលរដ្ឋមន្ត្រីក្រសួងស
ហើយយើងតបជួបតបជួបប្រព័ន្ធយើងទៅនឹងហាងលក់ម៉ូតូឡានហាងលក់ឡានហើយហាងលក់ទៅជាអ្នកនាងរបស់យើងអាចផ្ដល់សេវាទិញទាន់ពេលវេលាដល់បានសម្គាល់យើងជំនាញផងក៏ដូចជាផ្លាស់ម៉ូតូផងដូច្នេះយើងណាមិនបាច់ឯណាទៅចាប់រកខែ រកថ្ងៃរកខែតទៅទីទេបាទនេះគឺជាចំទីលេខពិសេសតម្លៃវានៅក្នុងសារ៉ាំអស់សូមជម្រាបថាប្រព័ន្ធប្រតិបត្តិការតាមអនឡាញនេះត្រូវគេរំពឹងថានឹងមិនមានការខ្លៃបន្លំផ្សេងៗបានឡើយតួយ៉ាងដូចជាការខ្លៃបន្លំបានបើកបរដែលធ្លាប់កើតមានកន្លងមកក៏ត្រូវលុបបំបាត់ផងដែរដោយសារប្រព័ន្ធថ្មីនេះមានការប្រើប្រាស់ប្រព័ន្ធ QR Code ដែលគ្រប់គ្រងដោយប្រព័ន្ធព័ត៌មានវិទ្យា
ក្រុមហ៊ុនមកដល់ពេលនេះគឺមានរយៈពេល2ឆ្នាំហើយចាប់ពីថ្ងៃបើកកថាខាងសង់កំណត់ផ្លូវជាតិលេខ1ដែលមានប្រវែង4គីឡូម៉ែត្រចាប់ពីគល់ស្ពានព្រះមុនីវងដល់ព្រំប្រទល់ខេត្តកណ្ដាលអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនអាងថាក្រសួងនឹងបញ្ចប់តាមផែនការគម្រោងនៅក្នុងខែមីនាពោលគឺមុនចូលឆ្នាំខ្មែរខាងមុខខណៈដែលបច្ចុប្បន្នសម្រេចបានជាង80%សូមស្ដាប់ថយធារ៉ាផ្លូវជាតិលេខ1ដែលសាងសង់នៅសល់ចម្ងាយ4គីឡូម៉ែត្រទៀតចាប់ពីចំណុចគល់ស្ពានព្រះមុនីវងដល់ព្រំប្រទល់ខេត្តកណ្ដាលត្រូវបានអាជ្ញាធរក្រុងភ្នំពេញបើកការដ្ឋានសាងសង់ចាប់ពីចុងឆ្នាំ2014មកម្លេះក៏ប៉ុន្តែរហូតមកដល់ពេលនេះការសាងសង់នៅសល់ 20% ទៀតទើបរួចរាល់មូលហេតុមិនទាន់រួចរាល់នេះត្រូវបានអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនពន្យល់ថាដោយសារមានការកកស្ទះចរាចរណ៍ដែលតម្រូវឲ្យក្រសួង
ដោយសារតែមានការប្រឈមខ្លាំងជាងគេ ទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនរូបនេះបានសង្កត់ធ្ងន់ថាក្រសួងនឹងសម្រេចបានតាមការគ្រោងទុកគឺរួចរាល់នៅមុនអំឡុងខែមិនិនាខាងមុខមុនពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរសូមបញ្ជាក់ថាកំណត់ផ្លូវជាតិលេខ1ដែលនៅសល់4គីឡូម៉ែត្រនេះជាចំនួនអត់សំណងរបស់រដ្ឋាភិបាលជប៉ុនក្នុងទឹកប្រាក់សាំងសង់ចំនួន8លានដុល្លារនិងដល់2លានដុល្លារទៀតសម្រាប់សំណងផលប៉ះពាល់ យ៉ាងណាក៏ដោយរយៈពេលសាងសង់ផ្លូវចម្ងាយ4គីឡូម៉ែត្រដែលប្រើពេលដល់ទៅជាង2ឆ្នាំនេះបានធ្វើឲ្យមានការរិះគន់ផងដែរពីប្រជាពលរដ្ឋព្រោះតែចំណាយរយៈពេលយូរពេកក្នុងការសាងសង់ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ អ្នកច្បាប់ម្នាក់របស់គណៈបកកណ្ដាលអំណាចនៅប្រទេសមីយ៉ាន់ម៉ាត្រូវបានបាញ់សម្លាប់កាលពីថ្ងៃអាទិត្យទី21ខែមករានៅឯអាកាស៊ីណូឋាននៅក្នុងទីក្រុងយ៉ុងគុនប៉ូលីសបាននិយាយថាក្មេងកំភ្លើងបានបើកការបាញ់ប្រហារទៅលើរថយន្តដឹកលោកនៅឯខាងក្រៅអាកាស៊ីណូឋាននៅម៉ោង6:30ព្រឹកលោកគូនីជាទីប្រឹក្សាផ្នែកច្បាប់នៃគណៈបកកណ្ដាលអំណាចមីយ៉ាន់ម៉ាបានស្លាប់បាត់បង់ជីវិតរួមជាមួយនឹងអ្នកបើកបរម្នាក
ជនជាតិភៀតតិចរ៉ូហីងយ៉ានៅតែជាបញ្ហាចោទមិនទាន់ដោះស្រាយបានក្រុមនេះបានជំលាក់ខ្លួនចេញពីមាតុភូមិកំណត់កាន់តែច្រើនឡើងច្រើនឡើងទៅកាន់ប្រទេសបងក្លាដេសសូមតោះទៅកាន់ប្រទេសបងក្លាដេសផងនិងទៅកាន់ប្រទេសម៉ាឡេស៊ីផងដោយមើលឃើញស្ថានភាពមិនទាន់ធូរស្រាលម៉ាឡេស៊ីចេះតែខ្លាចក្រុមរ៉ូហីងយ៉ាត្រូវក្រុមរដ្ឋអ៊ីស្លាមយកធ្វើជាឧបករណ៍ប្រើប្រាស់ដើម្បីផលប្រយោជន៍របស់ពួកគេសូមស
ម៉ាឡេស៊ីភ័យខ្លាចក្រុមនេះអាចនឹងទាញយកផលចំណេញពីក្រុមរ៉ូហីញ៉ានៅម៉ាឡេស៊ីរាប់ពាន់នាក់ដែលចូលមកស្វែងរកទីជ្រកកោនម៉ាឡេស៊ីថាបើសិនក្រុមរ៉ូហីញ៉ានៅតែបន្តរងគ្រោះតទៅទៀតក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនឹងព្យាយាមបញ្ចូលមិនចូលល្បួងយកពួកគេឲ្យចូលជាសមាជិកមិនខាន ក្រុមមូស្លីមជនជាតិភាគតិចរ៉ូហីញ៉ានៅម៉ាឡេស៊ីកំពុងតែកិច្ចពិការបង្ក្រាបរបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាក្រោមហេតុផលស្វែងរកក្រុមសកម្មប្រយុទ្ធបើកការវាយប្រហារលើប៉ូលីសកាលពីខែតុលាឆ្នាំ2016បានសម្លាប់ប៉ូលីស 9នាក់ដោយមិនអាចទ្រាំទ្របានក្រុមរ៉ូហីញ៉ាបានធ្វើដំណើរចាកចេញពីប្រទេសមីយ៉ាន់ម៉ាឆ្ពោះទៅបង់ក្លាដេសនិងម៉ាឡេស៊ីទោះបីមានការរឹតបន្តឹងសន្តិសុខតាមព្រំដែនទប់ស្កាត់
ដែលធ្វើឲ្យម៉ាឡេស៊ីគិតដល់ក្រុមរដ្ឋអ៊ីស្លាមដែលកំពុងព្យាយាមបង្កើតបណ្ដាញនៅអាស៊ីអាគ្នេយ៍ដូច្នេះបើសិនក្រុមរដ្ឋអ៊ីស្លាមព្រមទទួលស្គាល់ក្រុមរ៉ូហីញ៉ាហើយផ្ដល់ឲ្យក្រុមនេះនៅអ្វីដែលពួកគេចង់បានទាំងការរស់នៅនិងសិទ្ធិសេរីភាពចង់ឬក៏មិនចង់ក្រុមជនជាតិភាគតិចរ៉ូហីញ៉ាអាចនឹងសម្រេចចិត្តចុះចូលជាមួយក្រុមរដ្ឋអ៊ីស្លាមបានដល់ងាយមិនខុសគ្នាពីរដ្ឋ
ក្រុមអង្គការសិទ្ធិមនុស្សក៏បានបង្ហាញក្តីព្រួយបារម្ភដូចគ្នាក្រុមរ៉ូហីញ៉ាជាក្រុមដែលគេចាត់ទុកថារងគ្រោះខ្លាំងជាងគេនៅលើផែនដីអាចរងឥទ្ធិពលនិងមនុស្សកុំវិជ្ជាពីក្រុមរដ្ឋអ៊ីស្លាមប្រសិនបើពួកគេនៅតែឃ្លាតឆ្ងាយពីសង្គមជាតិ ក៏ប៉ុន្តែបើតាមអ្នកបង្កើតសាលាបង្រៀនខ្មែរៗនៅមជ្ឈមណ្ឌលសម្រាប់ក្រុមរ៉ូហីញ៉ាលើកឡើងថាក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមគ្មានវត្តមាននៅក្នុងចំណោមក្រុមរ៉ូហីញ៉ាឡើយបញ្ហាក្រុមរ៉ូហីញ៉ាមិនមែនជារឿងថ្មីទេវាបានកើតឡើងជាច្រើនឆ្នាំមកហើយទាំងក្នុងអំឡុងពេលដែលក្រុមអាល់កៃដាធ្វើសកម្មភាពដ៏កក្រើកក៏ក្រុមរ៉ូហីញ៉ាមិនបានទៅចុះចូលផងចុះមកដាច់ពេលនេះពួកគេចង់
ហើយរឿងដែលត្រឹមត្រូវគឺតាមរយៈការចរចាតាមផ្លូវការទូតជាមួយរដ្ឋាភិបាលមីយ៉ាន់ម៉ាសូមបញ្ជាក់ថានៅក្នុងប្រទេសម៉ាឡេស៊ីមានក្រុមជនជាតិភាគតិចរ៉ូហីនយ៉ាប្រមាណ ប៉ុស្តិ៍ការណ៍នៅក្នុងប្រទេសម៉ាឡេស៊ីមានក្រុមជនជាតិភាគតិចរ៉ូហីនយ៉ាប្រមាណ 100នាក់បានស្លាប់បាត់បង់ជីវិតបន្ទាប់ពីក្រុមខ្មាំងកំភ្លើងបានបើកការបាញ់ប្រហារនៅវិហារអ៊ីស្លាមមួយកន្លែងនៅក្នុងទីក្រុងគួយបិចប្រទេសកាណាដាការបាញ់ប្រហារធ្វើឡើងខណៈដែលកំពុងមានពិធីបួងសួងនៅពេលល្ងាចថ្ងៃទី 29 ដុល្លារត្រាំដែលហាមអ្នកធ្វើដំណើរមកពីប្រទេសមូស្លីមចំនួន7មិនអោយចូលទឹកដីអាមេរិកក្រុមបាតកោបានប្រមូលផ្ដុំតវ៉ាបន្តទៀតឈានចូលដល់ថ្ងៃទី2ហើយកាលពីថ្ងៃទី23ខែមករាពួកគេបានប្រមូលផ្ដុំក្នុងទីតាំងសំខាន់មួយចំនួននៅអាមេរិកហើយបើតាមអ្នករៀបចំបានឲ្យដឹងថាមានក្រុមបាតកោជាង 2000នាក់ក្នុងនោះគឺមានប្រជាជនមកពីអ៊ីរ៉ង់ក៏ចូលរួមការតវ៉ាដែរអ៊ីរ៉ង់គឺជាប្រទេសមួយក្នុងចំណោមប្រទេសចំនួ
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776080588 0163577171លោកស្រីនិងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO FM ជាទីគោរពនាទីផ្សាយបន្តនៅក្នុងកម្មវិធីព័ត៌មានរបស់យើងគឺជានាទីហេតុការណ៍សំខាន់រៀបចំជូនដោយគុណសម្បូលើកឡើងអំពីយុវជននិងស្ត្រីជាបេក្ខជនអតិភិបឈរឈ្មោះមេឃុំរបស់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបន្តមកទៀតគឺជានាទីស្វែងយល់ពីច្បាប់រៀបចំជូននៅអឿនភេរាស្ដីពីបណ្ដឹងអាជ្ញានិងកម្មវត្ថុនៃបណ្ដឹងអាជ្ញាចំណែកនាទីសុខភាពរៀបចំជូនដោយជេនសុជីតាស្ដីពីជំងឺរលាកផ្លូវដង្ហើមបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខស្របពេលជាមួយគ្នានេះមានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់នេះគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាខ្លួននឹងបញ្ចប់ការរៀបចំបេក្ខជនមេឃុំនៅចុងខែមករានេះខណៈគណៈបកសង្គ្រោះជាតិវិញថាបានរៀបចំបេក្ខជនមេឃុំបានចំនួន 95% ហើយគណៈបកធំៗទាំងពីរ
តតែអះអាងស្រដៀងគ្នាថាយុវជននិងស្ត្រីជាគោលការណ៍អតិភិបរបស់បកដើម្បីខ្លាយជាមេឃុំសូមស្ដាប់សេចក្តីរាយការណ៍របស់គុណសម្បូរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់វិសុវយោថាគណៈបកប្រជាជនកម្ពុជារបស់លោកកំពុងតែធ្វើសមាជតាមមូលដ្ឋានដើម្បីជ្រើសរើសបេក្ខជនឈរឈ្មោះជាមេឃុំលោកថាសមាជតាមមូលដ្ឋាននេះនឹងត្រូវបញ្ចប់នៅចុងខែមករានេះក្រោយបញ្ចប់សមាជហើយនៅថ្ងៃទី3ខែកុម្ភៈខាងមុខនេះគណៈបកលោកនឹងត្រួតពិនិត្យបញ្ជីរីនាមបេក្ខជននៃឃុំដើម្បីធ្វើការកែសម្រួលនិងបញ្ជូនទៅគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនេះជាការបញ្ជាក់បន្ថែមពីលោកសុកអេសានតាក់ទងទៅនឹងបេក្ខជនមេឃុំជាយុវជននិងស្ត្រីវិញអ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះបានបន្ថែមថាជាគោលការណ៍របស់គណៈបកបានជំរុញឲ្យមានសមាជិកភាពបេក្ខជនជាស្ត្រីនិងយុវជនឲ្យបានច្រើនដើម្បីឲ្យពួកគេមានសកម្មភាពនៅក្នុងវិស័យនយោបាយនៅកម្ពុជាជាគោលការណ៍របស់គណៈបកគឺជំរុញឲ្យមានសមាជិកភាពយុវជនឲ្យបានច្រើនហើយនិងស្ត្រីឲ្យបានច្រើនដើម្បីឲ្យយុវជនក៏ដូចជាដំណរិទ្ធិនេះចូលរួមក្នុងសកម្មភាពនយោបាយឲ្យបានច្រើនចា៎ក៏ប៉ុន្តែគឺតបបញ្ហានេះវាអាស្រ័យទៅលើឆន្ទៈដែលសម្ដែងចេញពីសមាជិកសមាជិកាគណៈបកនៅក្នុងសន្និបាតគឺគណៈកម្មាធិការបកមូលដ្ឋានមួយមួយយ៉ាងនេះគឺកំពុងតែបញ្ចប់ការធ្វើសន្និបាតនៅទូទាំងប្រទេសហើយនៅដើមខែតកដាខែ2គឺថាយើងពីថ្ងៃ1ខែ2រហូតដល់ថ្ងៃ15ខែ2នេះគឺថាយើងត្រួតពិនិត្យអំពីលទ្ធផលនៃសន្និបាតដែលបោះឆ្នោតជាសម្ងាត់ទាំងដើម្បីលើសមាជិកថាតើទទួលបានលទ្ធផលយ៉ាងម៉េចពីរនេះវាមិនមែនអាស្រ័យទៅលើការចាប់តាំងទេគឺអាស្រ័យទៅលើការបោះឆ្នោតហើយបោះឆ្នោតនេះគឺជាសម្ងាត់ទៅទៀតជាងនេះយើងមិនគាត់នឹងលទ្ធផលជាក់លាក់យ៉ាងណាទេក៏ប៉ុន្តែគឺយើងសង្ឃឹមថានឹងមានការគ្រប់គ្រងដល់សមាជិកយុវជនក៏ដូចជាសមាជិកជាអ្នករីកេតក្នុងការចូលស្ថាបិជនក្រុមប្រជាឃុំសង្កាត់ហ្នឹងលោកយមសវណ្ណណែនាំពីគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាគណៈបករបស់លោកបានរៀបចំបេក្ខជនមេឃុំរបស់ខ្លួនបានប្រមាណ 95% ហើយរហូតមកដល់ពេលបច្ចុប្បន្ននេះមិនខុសពីគណៈបកប្រជាជនទេលោកយមសវណ្ណបានអះអាងថាបេក្ខជនមេឃុំជាស្ត្រីនិងយុវជនជានយោបាយអតិភិបរបស់គណៈបកហើយលោកនឹងលើកទឹកចិត្តឲ្យពួកគេឈរឈ្មោះគណៈបកនឹងដាក់ពួកគេនៅក្នុងលេខរៀងខ្ពស់ប្រហែលជា 95% យើងរៀបបានបាទលេខរៀងរបស់មិនទាន់មានជាតួលេខនៅឡើយទេក៏ប៉ុន្តែយុវជនហើយនិងស្ត្រីគឺជាបេក្ខជនអតិភិបមានន័យថាគាត់ត្រូវបើក្នុងករណីកន្លែងណាដែលមានយុវជនឈរឈ្មោះមានស្ត្រីឈរឈ្មោះគឺយើងប្រឹងប្រែងឲ្យគាត់បានឈរលេខលំដាប់ឋានៈលើដើម្បីឲ្យគាត់បានជាប់ជាសមាជិកក្រុមប្រឹក្សាគុំសង្កាត់ហ្នឹងក្នុងករណីដែលមានអ្នកសារដាក់សម្បត្តិហាក់ហែលគ្នាហើយយើងបានលើកទៅចាត់ឲ្យសមាជិកក្រុមប្រឹក្សាគុំទាំងអស់នៅតាមបណ្ដាគុំសង្កាត់ហ្នឹងគឺថាគាត់ត្រូវគិតគូរមើលអន្តរជាតិយុវជនអ្នកដែលមានសមត្ថភាពជាស្ត្រីឬអីនោះបាទគូកត់សម្គាល់ថាការកំណត់គោលនយោបាយរបស់គណៈបកធំធំទាំងពីរនេះបានធ្វើឡើងក្រោយពីមានការអំពាវនាវរបស់ក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធទៅនឹងស្ត្រីនិងយុវជនអង្គការសង្គមស៊ីវិលទាំងអស់នោះបានយល់ឃើញថាបេក្ខជនជាស្ត្រីនិងយុវជនដើម្បីឈរឈ្មោះជាមេឃុំនៅមានកម្រិតទាបនៅឡើយស្ត្រីត្រូវបានរើសអើងចំណែកយុវជនវិញត្រូវបានគណៈបកបោះបង់ចោលដោយមិនបានផ្តល់ឱកាសដល់ពួកគេនាយិកាអង្គការសិលិកាលោកស្រីធីដាខឹសធ្លាប់បានថ្លែងថាស្ត្រីភាគច្រើនពុំមានឱកាសចូលរួមធ្វើការសម្រេចចិត្តនោះឡើយពីព្រោះគណៈបកនយោបាយភាគច្រើនបានដាក់បេក្ខជនជាអ្នកសម្រេចចិត្តលោកស្រីបន្ថែមទៀតថាបញ្ហាប្រឈមរបស់ស្ត្រីក្នុងវិស័យនយោបាយគឺការរើសអើងក្របគណៈបកនយោបាយទាំងអស់រើសអើងស្ត្រីដូច្នេះលោកស្រីស្នើឲ្យគណៈបកនយោបាយជាពិសេសគណៈបកធំធំទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាត្រូវតែមានវិធានការផ្ទៃក្នុងឬវិធានការច្បាប់ដើម្បីផ្តល់ឱកាសដល់ស្ត្រីចូលរួមក្នុងកិច្ចការនយោបាយចំណែកឯយុវជនវិញតាមរយៈរបាយការណ៍យុវជនដើម្បីឯកភាពនិងអភិវឌ្ឍហៅកាត់ថា YCUD បានបញ្ជាក់ថាសប្តាហ៍ថ្ងៃទួលលេខរបស់យុវជនបានទៅចោះឈ្មោះបោះឆ្នោតមានចំនួន73លាននាក់
ប៉ុន្តែកន្លងមកចំពោះយុវជនដែលមានទូននីតិនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តគឺនៅមានកម្រិតទាបរបាយការណ៍ដដែលបានបន្ថែមទៀតថាយុវជន 42% បានអះអាងថាគណៈបកនយោបាយមិនបានជំរុញឲ្យមានការដឹកនាំជាយុវជនឡើយហើយពួកគេត្រូវបានគណៈបកបោះបង់ចោលនៅពេលដែលអ្នកនយោបាយលែងត្រូវការ ដូច្នេះក្រុមយុវជនទាំងនោះបានស្នើដល់គណៈបកនយោបាយគួរតែដាក់យុវជនក្នុងលំដាប់លេខរៀងខ្ពស់ពោលគឺធ្វើយ៉ាងណាឲ្យមានយុវជនបានឈរឈ្មោះជាតំណាងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលប្រព្រឹត្តឡើងនៅខែមិថុនាឆ្នាំ2017នេះហើយនឹងស្នើឲ្យគណៈបកនយោបាយគួរតែបង្កើតគោលនយោបាយផ្តល់ឱកាសដល់ពួកគេឲ្យក្លាយជាអ្នកដឹកនាំ គូបញ្ជាក់ថាចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី5ខែមិថុនាឆ្នាំ2017គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនិងបើកទទួលពាក្យសុំចុះឈ្មោះបេក្ខជននៃគណៈបកនយោបាយដែលឈរឈ្មោះបោះឆ្នោតចំណែកការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នឹងត្រូវធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រ
ងមួយរសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនីតិស្វែងយល់ពីច្បាប់នៅក្នុងនីតិស្វែងយល់ពីច្បាប់នៅសប្តាហ៍នេះគឺអឿនភិរាបានធ្វើបទសម្ភាសន៍ជាមួយលោកមេធាវីសេងសង្ហេញដែលលោកជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាតេតងទៅនឹងប្រធានបទបណ្ដឹងអាជ្ញានិងកម្មវត្ថុនៃបណ្ដឹងអាជ្ញាចង់ដឹងថាតើអ្វីទៅជាបណ្ដឹងអាជ្ញានិងកម្មវត្ថុនៃបណ្ដឹងអាជ្ញាសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍ជំរាបសួរលោកមេធាវីបាទបាទបាទជំរាបសួរបងបាទបាទនៅក្នុងសប្តាហ៍នេះយើងមានប្រធានបទថ្មីមួយទៀតគឺតកតងជាមួយនឹងបណ្ដឹងអាជ្ញានិងកម្មវត្ថុនៃបណ្ដឹងអាជ្ញាបាទជាដំបូងចង់ឲ្យលោកមេធាវីជួយពន្យល់ថាតើអ្វីទៅជាបណ្ដឹងអាជ្ញាបាទសូមជញ្ជក់បាទបាទសូមអរគុណចំពោះសំណួរហើយជាបន្តជាបឋមសូមស្វាគមន៍មិត្តអ្នកស្ដាប់ពសុវីយោផងដែរនៅក្នុងកម្មវិធីច្បាប់ថ្ងៃនេះគឺយើងមើលថាតកតងបណ្ដឹងអាជ្ញាបាទអ្វីទៅជាបណ្ដឹងអាជ្ញាហើយនៅក្នុងបណ្ដឹងអាជ្ញានេះវាយ៉ាងម៉េចឥឡូវបើសិនយើងក្លែកមើលថាអ្វីទៅជាបណ្ដឹងអាជ្ញាបណ្ដឹងអាជ្ញាមានគោលបំណងពីនិតអត្តភាពនៃបទល្មើសតើបង្ហាញឲ្យឃើញពីរដ្ឋភាពនៃជនល្មើសនិងផ្ដំទាតុកតាមច្បាប់កំណត់នៅក្នុងនេះគឺដោយស្ថាប័នតាមមាត្រា2នៃក្រមនីតិវិធីព្រមតន់គឺបានចែងអំពីបណ្ដឹងអាជ្ញានឹងគឺគេហៅថាដើម្បីពីនិតអត្តភាពនៃបទល្មើសអញ្ចឹងតែណាយើងមានបទល្មើសខ្លួនហើយអញ្ចឹងគឺមានអត្តភាពនៃបទល្មើសហើយបង្ហាញពីប្រតិភពនៃជនល្មើសគឺគេហៅថានោះហើយជាបណ្ដឹងអាជ្ញាបាទបាទហើយនៅក្នុងមួយទៀតតកតូនបណ្ដឹងអាជ្ញាបណ្ដឹងអាជ្ញាគឺវាមានបណ្ដឹងអាជ្ញានឹងដើមបណ្ដឹងរដ្ឋវេនីនៅជាមួយគ្នាផងដែរបាទទីផ្សេងគ្នាបាទបាទបាទខ្ញុំចង់ឲ្យលោកមន្ត្រីជួយបញ្ជាក់មួយទៀតដែរថាតើសម្រាប់ការចាប់ផ្ដើមនៃបណ្ដឹងអាជ្ញានឹងវាកើតឡើងនៅពេលណាដែរបាទបាទចំពោះការចាប់ផ្ដើមនៅបណ្ដឹងអាជ្ញានៅពេលជាឧទាហរណ៍ថាប្រសិនបើមានបទល្មើសមួយកើតឡើងនៅតាមទីសាធារណៈឬក៏បទល្មើសមួយកើតឡើងនៅផ្ទះជាបរិវត្តណាម្នាក់អញ្ចឹងយើងមើលថាតើបណ្ដឹងអាជ្ញាកើតឡើងនៅពេលណាបាទបើឯកសារមាត្រា4នៃក្រមនីតិវិធីព្រហ្មទណ្ឌអត់ដែរបាននិយាយថាគឺការចាប់ផ្ដើមដំណើរការនៃបណ្ដឹងអាជ្ញាដោយអ្នកណាឥឡូវនៅពេលណាគឺនៅពេលដែលគេហៅបណ្ដឹងអាជ្ញាត្រូវបានអនុវត្តក្នុងនាមផលប្រយោជន៍ទូទៅដោយអัยការបានន័យថាចាប់ផ្ដើមនៅពេលដែលមានបទល្មើសមួយហើយអัยការហ្នឹងគាត់ចាប់ផ្ដើមបើកការស្រាវជ្រាវមានមន្ត្រីនគរបាលយុត្តិធម៌និងអัยការឯកតាមមាត្រា4ហ្នឹងគឺគេហៅអัยការធ្វើការចោទប្រកាន់ពីបទព្រមតន់ឬក៏សូមឲ្យអនុវត្តច្បាប់ព្រមតន់ចំពោះយុត្តាធិការការស៊ើបសួរអញ្ចឹងឬក៏យុត្តាធិការចំពោះយុវៈអញ្ចឹងជាបឋមគឺមន្ត្រីនគរបាលយុត្តិធម៌គាត់បើចាប់ផ្ដើមគឺគាត់នឹងមានបទល្មើសមួយហើយគាត់បានធ្វើកំណត់ហេតុហើយដាក់ជូនទៅអង្គការគឺថាស្ថាប័នអัยការស្ថាប័នអัยការហ្នឹងគឺការចោទប្រកាន់ទៅយុត្តាធិការនៃការស៊ើបសួរឬយុត្តាធិការនៃការចំពោះយុវៈនេះគឺយើងចាប់ផ្ដើមដំណើរការបាទគេហៅចាប់ផ្ដើមនៃបណ្ដឹងអញ្ញាបាទហើយចឹងបាទបាទមួយទៀតបាទសំចេញមែនមួយទៀតតកតងទៅនឹង
cả đặt đầu cái là chặt đầu đầu ý thế là đầu chân rồng cua bạn để không thì mọi cứ vào ra miệt tra phạm này phạm là tái ăn thì dễ thả chân rồng cua này vào được rất quan để chấm ai đặt tận đăng tăng luôn thì đam đang rạp để ní nơi chấm cua mốc chặt phạm từ xuống thứ tiện tận đăng đầu ý tăng luôn thì đam đang rạp để ní miệt ăn được thiết đó chặt phạm từ xuống chẳng bao giờ chỉ ưu tiên họ tha nông nông đi, pro sân bài dương mình tạm mình tăng nông nông, đây của bài gì thôi, tôi chỉ chào phạm tự tu, tôi còn tôi chỉ trả nhà tế, tầm nàng hay gì cả, thế nếu khi dương an trạng rồi chào phạm tự tu của bạn này, chẳng hạn cứ trẻ tuồng nông tiền á, cứ nông tiền được hết cho nông cung, hay cho nông cung luôn ấy có an trạng như bậc tăng tự quảng đài. Bạn. Bạn. Sinh đôi mũi thì đá lộ mình tự ví ta bận đằng nhà này ta kê ăn vặt từ lơ cướp bọc cô tiền o rưỡi coi giờ này đấy bây giờ trong đất ta cầm vật thô này bận đằng nhà này bật bật tay dạng được đấy bạn. Bạn bởi chúng mình lấy bơ từ lơ cầm vật thô này bận đằng nhà cứ từ lơ bọc cô cướp mình tha lúc bọc quan bọc cô đưa tiền bọc cô này có ai cha mẹ cả mấy thì chỉ là cầm vật thô này bận đằng nhà cầm vật thô này bận đằng nhà này cứ từ lơ bọc cô cướp tiền lúc bọc quan bọc cô tiền bị tiền bọc cô đòi ăn bọc cam phun sa bọc cầm bố hết sát na chừng đứa nên đi cam dầu bái chia tầm nào thân nạn thành cung thôn thiên thứ con tham biết về việc ba nay tha ao tầm miên toàn là mới ao tầm chôn na cả đời ao tầm miên toàn là mới thứ chứ hao tha cam mật thốt tầm ban tầm ban chót lái này là ngày nhá mong cô bẩm nón kẹt tôn tôn nâng kẹt sản đáp thu lọt xa thiệt nè cô bẩm nón một cái cứ sản đáp thu lọt xa thiệt nè nó về đầm biên phanh hà nam mũi đầm ba po sản đáp thu lọt xa thiệt nè rứ có miên miên bọc co đại và để thầm biên miên bọc mới hai nhân bằng hai chỉ được được kịp ba này thầm vừa ca cho bậc căn chân lục bán hai nhân còn tiền tô bán chứ mà này tham miên áp lực kiếp bị bật là mở mũi cứ miên bật mở mũi hai miên bồ tát kiếp bàn này tham miên bồ tát kiếp cứ chôn nó ở đây tập rất cứ miên bồ tát kiếp cùng phong mong ca tập tu hai tập con tiền tổ bàn cứ miên pháp trai chỉ cần hoàn hảo là ưu cho thà cứ ưu cho thà bộ câu mình nghe tập bàn bổng biên tạ pháp đứng cố bổng rùm lâu bổng biên tạ pháp cứ cầm bổng phai tạ pháp rồi và cả năm mũi cứ bộ câu lúc cứ thấy miên cho bật là mở trên cô bổng đoan quát cứ ຊື່ຢ່າງນາກົມອ້ອຍຍຶດປັດລະມືດການລະຄົງຄົງເອົາລະສາສັນດັບຖ້ອມສາທິລະນະນັ້ນອ້ອຍບ້ານລະພິນີລະພິຊີໂປຍຄືຕ້ອງຢູ່ສັບມັນຢູ່ມາຄົບໂຄງບາດໆຈີ້ສະຫນູຈົ່ງກ້າຍລູກເມດທະວີຕາບັນດັງອັນຍານີ້ລົດລົດໃນເປນາໄດ້ຫ້ອຍຕາໄວ້ຕຶດໄດ້ຊິມູລເຫດໄດ້ຖືເອົາລົດບັນດັງອັນຍານີ້ບາດຍັງມືມູລເຫດທີ່ການລົດບັນດັງອັນຍາຄືບໍ່ຍົງຕາມເມດຕາຂອງປົນໃນກ້ອມ ดิเตกีรอดดิบ้านใจน่ะมูลเหตุในการรวมบันดังอัญญาโดยต่อไปมรณะเพศในจนละเมอมรณะเพศในจนละเมอที่ 2 คือการพดอัญญาอยู่กาลกาเลิกเล่นต้องเจียตุตันในเรียกก้อนในฉบับกรมตวนอัญญาเอาจํานวนนกน้องกะในจะตามนี้บ้านเอาแกะตวงมวยนี้จํานวนนี้คือเตรียมมูลเหตุเสียจิตแต่รวมบันดังอัญญามูลเหตุนี้ประยงตามเมตตาผมไว้ในกรมแต่ที่กรมตวนนะครับอย่าหาการนาฉบับ ដោយឡែកមានចែងជាក់លាក់ទូបីបណ្ដឹងអញ្ញាអាចផុតបានផុតរលត់បានដែរក៏បានដែរបាទហើយនេះច្បាប់ដំណៃមានចែងទូជាមុនណាបាទអញ្ចឹងគឺដោយសារតែមានការសម្របសម្រួលពីរដ្ឋបាទនេះក៏បានល្មើមួយនេះមានការសម្របសម្រួលពីស្ថាប័នសាធារណៈអញ្ចឹងក៏អាចផុតដែរបាទទី2គឺដល់ការដកពាក្យបណ្ដឹងនៅក្នុងករណីដែលពាក្យបណ្ដឹងនោះជាលក្ខខណ្ឌចាំបាច់នៃ
ចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសនីតិកម្សាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYOFM Radio នីតិសុខភាពជំងឺរលាកផ្លូវដង្ហើមគឺជាជំងឺទាំងឡាយណាដែលកើតមានឡើងនៅលើផ្លូវដង្ហើមដោយរាប់ចាប់តាំងពីផ្លូវដង្ហើមផ្នែកខាងលើរហូតដល់ផ្លូវដង្ហើមផ្នែកខាងក្រោមដែលមានដូចជាច្រមុះបំពង់ខ្យល់តោងសួតថងសួតនិងសួតជាដើមជំងឺរលាកផ្លូវដង្ហើមដែលគេតែងជួបប្រទះជាញឹកញាប់ជាងគេនោះគឺមានដូចជាជំងឺប្រសាយជំងឺរលាកសួតជំងឺរបេងជាដើមផងដែរហើយមានមូលហេតុជាច្រើនយ៉ាងដែលបង្កឲ្យកើតមានជំងឺរលាកផ្លូវដង្ហើមនេះគឺបណ្ដាលមកពីពពួកវីរុសនិងបាក់តេរីផ្សេងដែលជាតិចូលក្នុងផ្លូវដង្ហើមតាមរយៈការដកដង្ហើមចង់ដឹងកាន់តែច្បាស់បន្ថែមអំពីការព្យាបាលក៏ដូចជាវិធីបង្ការជំងឺរលាកផ្លូវដង្ហើមនេះសូមអញ្ជើញស្ដាប់នាទីសុខភាពដែលរៀបចំជូនដោយជិនសុជាតាចាជំរាបសួរលោកវេជ្ជបណ្ឌិតកៅលេនីនចាបាទជំរាបសួរចាលោកវេជ្ជបណ្ឌិតតើអ្វីទៅគឺជាជំងឺរលាកផ្លូវដង្ហើមចាអញ្ចឹងជំងឺរលាកផ្លូវដង្ហើមនេះគឺជាជំងឺទាំងឡាយណាដែលកើតនៅលើផ្លូវដង្ហើមដង្ហើមហើយយើងត្រូវដឹងថាផ្លូវដង្ហើមវាមានចាប់តាំងពីរុនច្រមុះរហូតដល់បំពង់តបំពង់ឆ្អឹងតោងសួតតោងសួតសាច់សួតស្រោមសួតអញ្ចឹងរាល់ជំងឺទាំងឡាយណាដែលកើតនៅលើផ្លូវដង្ហើមរាប់តាំងពីលើរហូតដល់ក្រោមដល់សួតហ្នឹងគឺហៅថាជាជំងឺរលាកផ្លូវដង្ហើមបាទធម្មតាវាចែកចេញពីផ្នែកធំគឺផ្លូវដង្ហើមផ្លូវខាងលើនិងផ្លូវដង្ហើមផ្លូវខាងក្រោមបាទជំងឺផ្លូវដង្ហើមផ្នែកខាងលើនេះមានច្រើនដូចជាជំងឺរលាកច្រមុះរុនច្រមុះបាទរលាកបាទហើមឆ្អឹងរលាកបំពង់ករលាកបំពង់សំឡេងបាទនេះជាហៅថាជំងឺរលាកផ្លូវដង្ហើមផ្នែកខាងលើតែដែលយើងជួបមានរលាកនេះមានជាជំងឺប្រសាទណាដែលយើងជួបរលាកជាងគេនៅលើផ្លូវដង្ហើមផ្នែកខាងលើបាទហើយចំពោះជំងឺផ្នែកផ្លូវដង្ហើមខាងក្រោមនេះវារាប់ចាប់ពីបំពង់ខ្សែទៅបំពង់ខ្សែទៅតោងសួតខាងសួតសាច់ជាក្រោមសួតនេះជាជំងឺរលាកផ្លូវដង្ហើមតែខាងក្រោមតែដែលសពយើងជួបប្រតិកម្មផ្សេងៗគឺជំងឺរលាកសួតជាបាក់តេរីឬក៏មួយទៀតជំងឺរបេងហ្នឹងជួបញាក់ណាស់យើងស្គាល់ពីទីតាំងរបេងសពយើងបញ្ហាសំខាន់មួយដែរដែលត្រាប់នេះមានជំងឺច្រើនទៀតចាអញ្ចឹងតើមូលហេតុអ្វីដែលបណ្ដាលឲ្យកើតជំងឺរលាកផ្លូវដង្ហើមនេះចាបាទជំងឺរលាកផ្លូវដង្ហើមនេះមានមូលហេតុជាច្រើនគឺជាការបង្កដោយពពួកវីរុសពពួកបាក់តេរីពពួកសត្វឬក៏ជាដំមហារីកជាដើមដូចជាជំងឺប្រសាទធំជំងឺប្រសាទដែលនៅលើផ្លូវដង្ហើមផ្សេងៗនេះគឺបង្កឡើងដោយវីរុសហើយក៏មានករណីខ្លះវាអាចមានការចូលរួមពីបាក់តេរីដែរក្នុងករណីយើងត្រូវព្យាបាលទាំងពីរទាំងបាក់តេរីនិងបាក់តេរីបាទចំពោះជំងឺផ្លូវដង្ហើមខាងក្រោមមានបានមានជាវីរុសជាបាក់តេរីជាស្ទឹកពីក៏ជានៃរឿងរបេងនៃបាក់តេរីខាងក្រោមអញ្ចឹងចេះតាមបង្កជំងឺនេះទៅតាមប្រភេទនៃរឿងមានជាអេសជំងឺរបស់ខ្លួនហ្នឹងចា៎អញ្ចឹងតើជំងឺរលាកផ្លូវដង្ហើមនេះបង្ហាញរោគសញ្ញាយ៉ាងដូចម្ដេចដែរចំពោះអ្នកជំងឺនោះចា៎បាទវាទៅតាមប្រភេទនៃរោគដែលបង្កនេះទៅតាមទីកន្លែងឧទាហរណ៍ចំពោះផ្លូវដង្ហើមខាងលើដែលយើងជួបអ្នកជំងឺជាជំងឺប្រសាទនេះគឺមានសញ្ញាអកណ្ដាស់ឈឺក្បាលឈឺសាច់ដុំបាទបាក់ដល់រង្ហើមតាំងច្រមុះតែមានពេលខ្លះក្តៅខ្លួនរបស់អ្នកនឹងជាសញ្ញាមកតែទៅជួបតាមឯកធំជំងឺតាំងទៅនឹងរលាកតសួតពីតសួតចឹងមានសញ្ញាគង់ក្តៅដូចគ្នាមានតរបស់ស្ដាដល់រង្ហើមមានសម្លេងខ្លាចចឹងពីសួតប្រកាន់ការជំងឺរបស់ពេទ្យហើយបើជំងឺនោះមិនដល់មកពីរងរបេងវាមានសញ្ញាថាក្តៅស្ទឹងស្ទឹងទៅរសៀលមានជំងឺស្រកបលូហើយបណ្ដាញសម្បត្តិជំងឺដែរមានជាសញ្ញាតាំងពីជំងឺផ្លូវរង្ហើមហើយតាមទីកន្លែងតាមប្រភេទនៃរោគចា៎ដូចដែលលោកវេជ្ជបណ្ឌិតបានជម្រាបហើយតកតងទៅនឹងរោគសញ្ញាមួយចំនួនហើយនឹងមូលហេតុដែលបណ្ដាលឲ្យកើតជំងឺរលាកផ្លូវដង្ហើមនេះចុះតើមានវិធានការព្យាបាលជំងឺរលាកផ្លូវដង្ហើមយ៉ាងដូចម្តេចទៅចា
dương là tại ban trai tập tàn tập phê chừng như tập tàn tập phê như rốt đại mình có nên tập tàn trong đại địa mình có lái đôi chuyện chừng như lần nào thì lần đấy đại diện chụp mình ngóc là sai nhất cao chuyện lắm nhưng mình thành không không chế nhưng còn là ta không làm cái bạch chọn máy hỏi quạt cái này cũng không vậy mà hỏi quạt ta không làm chui hay chui ចា៎ ទៅតែបានស្ដាប់កិច្ចសម្ភាសរវាងចិនសុជីតានិងលោកវិជ្ជបរិទ្ធកោយលីលីនជំនាញប្រធានបទអំពីជំងឺរលាកផ្លូវដង្ហើមនិងវិធីព្យាបាលលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនេតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayo.com ប្រិយមិត្តដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងរបស់ VAYO FM ជាទីគោរពកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងរបស់យើងបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំក៏សូមជម្រាបជូនលោកលោកស្រីនាងកញ្ញាផងដែលថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសនៅពេលនេះលោកលោកស្រីនាងកញ្ញាក៏អាចស្វែងរកព័ត៌មានបន្ថែមនិងស្ដាប់បានផងដែរតាមរយៈគេហទំព័ររបស់ www.vayofm.com នេះខ្ញុំក៏សូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលកើតឡើងដោយចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងនៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានរបស់វត្តជីវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា